មានមនុស្សម្នាក់នៅក្នុងជីវិតយើង ដែលមិនសូវនិយាយមិនសូវបង្ហាញអារម្មណ៍ស្រឡាញ់ប៉ុន្តែបានលះបង់ជីវិតទាំងមូលដើម្បីយើង មនុស្សម្នាក់នោះគឺឪពុកពុកមិនងាយយំឲ្យយើងឃើញគាត់ច្រើនតែលាក់ការនឿយហត់នៅក្រោយស្នាមញញឹមលាក់ការឈឺចាប់នៅក្រោយពាក្យថាមិនអីទេ ហើយលាក់ក្តីបារម្ភទាំងអស់ទុកនៅក្នុងបេះដូងម្នាក់ឯងពេលយើងនៅតូច យើងគិតថាពុកខ្លាំងជាងគេ ពុកអាចរកលុយបាន ពុកអាចការពារយើងពីគ្រប់បញ្ហា ពុកមិនដែលហត់មិនដែលភ័យនិងមិនដែលឈឺប៉ុន្តែពេលយើងធំឡើងទើបយើងដឹងថា ពុកមិនមែនមិនហត់ទេគាត់គ្រាន់តែមិនចង់ឲ្យយើងឃើញ ពុកមិនមែនមិនឈឺទេគាត់គ្រាន់តែខ្លាចកូនបារម្ភពុកមិនមែនមិនខូចចិត្តទេគាត់គ្រាន់តែស៊ូស្ងៀមព្រោះមានគ្រួសារមួយត្រូវការគាត់រឹងមាំមានឪពុកជាច្រើន ពាក់អាវចាស់ដើម្បីឲ្យកូនបានពាក់អាវថ្មី ពិសាអ្វីក៏បានដើម្បីឲ្យកូនបានញ៉ាំឆ្ងាញ់មិនហ៊ានចំណាយលើខ្លួនឯងដើម្បីឲ្យកូនមានប្រាក់រៀនហើយពេលកូនសួរថាពុកហត់ទេគាត់ឆ្លើយថាអត់ទេកូនទាំងដែលបេះដូងនិងរាងកាយរបស់គាត់ហត់លើសពីអ្វីដែលយើងអាចស្រមៃបានរឿងគួរឲ្យសោកស្ដាយគឺយើងច្រើនតែយល់ពីតម្លៃរបស់ឪពុកយឺតពេកយើងយល់នៅពេលដៃដែលធ្លាប់កាន់ដៃយើងចាប់ផ្ដើមញ័រ យើងយល់នៅពេលខ្នងដែលធ្លាប់អោនលើកយើងចាប់ផ្ដើមកោងយើងយល់នៅពេលសំឡេងដែលធ្លាប់ហៅឈ្មោះយើងចាប់ផ្ដើមខ្សោយយើងយល់នៅពេលបរោះដែលយើងធ្លាប់គិតថាខ្លាំងជាងគេចាប់ផ្ដើមត្រូវការយើងវិញហើយថ្ងៃណាមួយ ពាក្យថាពុកនឹងក្លាយទៅជាពាក្យដែលឈឺចាប់បំផុតក្នុងជីវិតព្រោះយើងអាចហៅបានប៉ុន្តែមិនមានអ្នកឆ្លើយថ្ងៃណាមួយកៅអីដែលគាត់ធ្លាប់អង្គុយនឹងនៅទំនេរ ថ្ងៃណាមួយយើងចង់ប្រាប់គាត់ថាអរគុណពុកប៉ុន្តែគាត់លែងនៅទីនោះដើម្បីស្ដាប់យើងទៀតហើយយើងអាចសោកស្ដាយបានប៉ុន្តែมันអាចហៅពេលវេលាឲ្យត្រឡប់វិញបានទេគួរជាថ្ងៃដែលយើងសួរខ្លួនឯងថាតើយើងបានឃើញការលះបង់របស់គាត់គ្រប់គ្រាន់ហើយឬនៅតើយើងបានផ្ដល់ក្តីស្រឡាញ់និងសងគុណត្រឡប់ទៅគាត់មុនពេលវេលាយកគាត់ចេញពីយើងហើយឬនៅឪពុកមិនត្រូវការអ្វីច្រើនពីកូនទេ ពេលខ្លះគាត់គ្រាន់តែត្រូវការឲ្យកូនចងចាំថា នៅពីក្រោយជីវិតរបស់យើងបច្ចុប្បន្នមានបុរសម្នាក់ដែលធ្លាប់លះបង់ជាច្រើនដើម្បីឲ្យយើងដើរមកដល់ថ្ងៃនេះបើឪពុកនៅមានជីវិតសូមកុំស្រឡាញ់គាត់ត្រឹមក្នុងចិត្តកុំអរគុណគាត់ត្រឹមក្រោយខ្នងកុំរងចាំឲ្យគាត់ចាស់ជាងនេះកុំរងចាំដល់កៅអីបាត់ម្ចាស់ហើយកុំរងចាំឲ្យពាក្យថាពុកក្លាយជាពាក្យដែលហៅលែងឆ្លើយថ្ងៃណាមួយលុយអាចរកបានវិញ ការងារអាចចាប់ផ្ដើមសារជាថ្មីឱកាសខ្លះក៏អាចត្រឡប់មកវិញប៉ុន្តែមនុស្សម្នាក់ដែលយើងហៅថាពុកបើបាត់បង់ហើយគឺបាត់បង់រហូត។